ារីធូបោះអារម្មណ៍ឡើងចុះចាព្រះមិត្តទីស្រឡាញ់រឿងនេះដែរគឺបានព្រះមិត្តយើងម្នាក់ដែលគាត់បានផ្ញើមកឲ្យនាងខ្ញុំអានណាចាសូមអរគុណព្រះមិត្តដែលបានផ្ញើមកឲ្យអានចាអរគុណច្រើនមែនទែនម៉ៃលើបនៅក្នុងយុគសម័យដែលការដើររបស់ប្រជាកោយឺតយ៉ាវទៅទៀបរៀបដីនាងដែលស្រមៃចង់ខ្លាចជាគ្រូមតីក៏នៅតែស្រមៃបន្តទៅទៀតដំណើរជាបញ្ញាក្អែករបស់គ្រូសានៅតែមិនផ្លាស់ប្ដូរតែនេះក៏២ឆ្នាំមកហើយនាងគិតថាគួរតែភ្ញាក់ឡើងមកប្រឈមមុខនឹងការពិតដោយសារលបងបន្ថយកម្រិតបន្តិចយ៉ាងហោចណាស់ធ្វើជាអ្នកមើលថែក្មេងក៏វាមិនអាក្រក់ណាស់ដែរធ្វើត្បិតតែក្មេងភ្លោះតែ២នាក់អាចធៀបបាននឹងក្មេងមួយសាលាតែគុណភាពត្រូវតែល្អជាងបរិមាណជាពិសេសអ្នកជួលរបស់នាងដែលដូចគេនោះត្រូវស្ពេចនឹងម៉ាត់តែម្ដងរឿងក្មេងហ៎នាងទៅទល់បានយ៉ាងរីករាយតែដែលចាប់គឺការទប់ទល់នឹងអារម្មណ៍ឡើងចុះរបស់ថៅកែកំឡោះកពុះសង្ហាទៅវិញទេព្រោះបើចំទូល្អគេក៏ល្អរហូតនាងវិសតារលាយតែបើចំទូអាក្រក់វិញក៏ធ្វើនាងមិនចង់ចូលទៅចិត្តសម្រាប់ថាស្រឡាញ់ឬក្រន់តែលលែងទេនឹងមេត្តាជួយផ្ដោះចម្លើយមួយម៉ាត់មកបងថៅកែមើលបងថៅកែផ្ដោះចម្លើយបន្តិចមក